ទស្សនិកជនជាទីមេត្រីសម្ដេចកតិប្របណ្ឌិតបូរនីហ៊ុនសែនចាត់មន្ត្រីចោះសួរសុខទុក្ខនិងផ្ដល់អំណោយដល់អ្នករងរបួសដោយសារអាគាររលំបាក់សង្កត់នៅខេត្តព្រះសីហនុស្របពេលជាមួយគ្នានោះសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាព្រះប្រធានថវិកាឧបត្ថម្ភ100ដុល្លារដល់អ្នករងរបួសនៅក្នុងម្នាក់ៗផងដែរក្រៅពីបានចាត់ឲ្យមន្ត្រីចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារសពជនរងគ្រោះទាំង28នាក់ដល់ស្រុកកំណើតដែលបានស្លាប់ដោយការបាក់រលំអគាររួចមកនៅថ្ងៃអង្គារទី25ខែមិថុនាឆ្នាំ2019សម្ដេចកតិប្រិបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏បានចាត់ឲ្យមន្ត្រីបន្តចោះសួរសុខទុក្ខព្រមទាំងនាំយកសម្ភារៈថវិកាទៅផ្ដល់ជូនដល់អ្នករងរបួសចំនួន25នាក់ដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខេត្តព្រះសីហនុដែលក្នុងនោះម្នាក់ៗទទួលបានថវិកាឧបត្ថម្ភ100ដុល្លារអាមេរិកជាព្រះរាជអំណោយរបស់សម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាព្រមទាំងថវិកា2លានរៀលទៀតរួមនឹងទឹកដោះគោស្រស់2ប្រអប់មុង1ភួយ1សារ៉ុង1និងក្រមា1ជាអំណោយរបស់កាកបាទក្រហមកម្ពុជាដល់លោកអ្នករងគ្រោះធ្ងន់ម្នាក់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យព្រះកុសុមៈរាជធានីភ្នំពេញទទួលបានថវិកាឧបត្ថម្ភ500ដុល្លារជាព្រះរាជអំណោយរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រមទាំងថវិកា5លានរៀលរួមជាមួយនឹងទឹកដោះគោស្រស់2ប្រអប់មុង1ភួយ1សារ៉ុង1និងក្រមា1ជាអំណោយរបស់កាកបាទក្រហមកម្ពុជាសូមបញ្ជាក់ថាក្នុងឧបតវហេតុបាក់រលំអគារនៅខេត្តព្រះសីហនុសម្ដេចកតិប្រិបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសូមសម្ដែងនូវការសោកស្ដាយជាពន់ពេកចំពោះសោកនាដកម្មដែលជារឿងដ៏ឈឺចាប់បំផុតជាពិសេសក្រុមគ្រួសារដែលបានបាត់បង់ជីវិតនិងសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធសពជនរងគ្រោះទាំងអស់បានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយជាមួយគ្នានេះសូមលើកទឹកចិត្តដល់អ្នករងរបួសទាំងអស់ខិតខំយកចិត្តទុកដាក់ព្យាបាលអនុវត្តតាមវិជ្ជាបញ្ជាគ្រូពេទ្យនិងជូនពរឆាប់ជាសះស្បើយវិលត្រឡប់ទៅជួបក្រុមគ្រួសារវិញព្រមជាមួយគ្នានេះយើងមានកិច្ចសម្ភារជាមួយលោកជំទាវម៉ែននារីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាព្រមជាមួយគ្នានេះជនរងគ្រោះដោយឧបតវហេតុបាក់រលំអគារនៅខេត្តព្រះសីហនុថ្លែងអំណរគុណសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរនិងសម្ដេចកតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនផងដែរនៅក្នុងសម្រាប់ថ្ងៃនេះដែលយើងថ្នាក់កណ្ដាលចុះមកនេះគឺថាយើងមាននៅបរិយាជាទីនរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរនឹងដោយសារថាម្សិលមិញព្រះអង្គបានប្រទានមកកាកបាទក្រហមកម្ពុជា10,000ដុល្លារអញ្ចឹងយើងបានធ្វើការបែងចែកនៅថវិកា10,000ដុល្លារនេះយើងត្រូវចុះនៅជុំទី2ជូនទៅដល់គ្រួសារសពនីមួយៗនៅថវិកាចំនួន250ដុល្លារចំណែកអ្នករបួសនៅក្នុងនេះគឺយើងជូនម្នាក់ៗ100ដុល្លារចា៎ហើយចំណាក់ថ្នាក់កាកបាទក្រហមកម្ពុជាថ្នាក់កណ្ដាលគឺយើងមានទឹកដោះគោរួមជាមួយនឹងថវិកា2លានរៀលផងដែរចា៎ហើយក៏តែនៅក្នុងការដែលយើងបានថវិកាសម្ពារិយបរិយាទ្រព្យរបស់សម្ដេចម៉ែហ្នឹងគឺថាយើងបានបូកសរុបទៅវាអស់9,600ដុល្លារអញ្ចឹងវានៅសល់400ដុល្លារយើងក៏បានថាផ្ដល់អតិភិបទៅដល់អ្នកដែលរបួសធ្ងន់ធ្ងរកំពុងតែសម្រាប់នៅមន្ទីរពេទ្យប្រកោសមៈចំពោះអ្នករបួសធ្ងន់ធ្ងរដែលនៅមន្ទីរពេទ្យប្រកោសមៈហ្នឹងដោយសារគ្នាប្រឈមនៅរឿងកាត់ជើងអញ្ចឹងគឺថាកាកបាទក្រហមកម្ពុជាជូនថវិកា5លានរៀលចាហើយនឹងអ្នកថវិកាដែល
ជាចំណែករបស់សម្តេចព្រះវររាជមាតាហ្នឹងគឺថាចំនួន500ដុល្លារចា៎ថានៅពេលដែលនេះគឺហៅថាជាការដែលគិតគូររបស់សម្តេចកតិផ្ទាល់ព្រោះថាលោកថាអាសោកនេតកម្មនេះគឺជាសុខទុក្ខរបស់លោកផ្ទាល់ហើយក្នុងនាមជាសមាគមជាតិជាជំនួយការអញ្ញាធម៌សាធារណៈក្នុងវិស័យមនុស្សធម៌យើងមានចំណែកនៅក្នុងការចូលរួមជួយដល់តំណាងរងគ្រោះទាំងអស់ដោយមិនប្រកាន់និន្នាការនយោបាយក៏ដូចជាហៅថារងគ្រោះដោយគ្រោះមហន្តរាយដែលមនុស្សបង្កឡើងឬក៏ដោយគ្រោះថ្នាក់ធម្មឬក៏ដោយធម្មជាតិអញ្ចឹងនឹងហៅថាជាទិសដៅនៃការងារអតិភិបរបស់កាកបាទផងកម្ពុជាហើយលោកបានដាក់ទិសដៅឲ្យនៅពេលដែលយើងបានទទួលបញ្ជីឈ្មោះហើយយើងត្រូវស្រាវជ្រាវត្រូវស្រាវជ្រាវឲ្យបានច្បាស់ទីតាំងទីលំនៅព្រោះយើងជៀសវាងការផ្លាយថាបកគលទៅវាខុសមនុស្សចាអញ្ចឹងនៅខាងនេះអាជ្ញាធរក៏លោកបានពិនិត្យច្បាស់លាស់មុននឹងជូនថវិការបស់រាជរដ្ឋាភិបាលកាកបាទកម្ពុជាយើងទៅដល់ភូមិភូមិតែម្ដងអញ្ចឹងឧទាហរណ៍ដូចជាករណីរបស់សពឈ្មោះប៉ិនលំអងដេករៀងទី19ហ្នឹងគឺគាត់ជាអ្នកបកប្រែភាសាខ្មែរចិនចាអញ្ចឹងទេនៅក្នុងការដែលបញ្ជីនៅក្នុងអត្តសញ្ញាណរបស់គាត់គឺនៅក្នុងខេត្តរតនមណ្ឌលអញ្ចឹងរតនមណ្ឌលយើងចាស្រុករតនមណ្ឌលអញ្ចឹងយើងក៏បាញ់ឈ្មោះគឺថាទៅបាត់ដំបងតែតាមពិតជាក់ស្ដែងសពនេះត្រូវបានបូជាព័ត៌មានមួយគឺថាបូជានៅខេត្តតកែវដែលគាត់មានសាច់ញាតិច្រើនព័ត៌មានមួយទៀតដែលយើងបានទទួលពីប្រភពពីខាងខេត្តព្រះសីហនុទៅថាបូជានៅវត្តក្រោមអញ្ចឹងជាក់ស្ដែងគឺគាត់បូជានៅវត្តក្រោមមែនហើយអញ្ចឹងយើងក៏ទៅស្រាវជ្រាវទៅរកទៅដល់ថាចង់ទៅបាត់ដំបងក៏ប៉ុន្តែនៅពេលដែលយើងបានលេខតាក់ទងច្បាស់លាស់ជាមួយឪពុកនិងម្ដាយបានយើងដឹងថាគាត់គឺរស់នៅក្នុងខេត្តពោធិ៍សាត់អញ្ចឹងអានោះវាអាចស៊ីពេលព្រោះថាយើងទុកគាត់នៅក្រោយគេព្រោះថាដោយសារយើងត្រូវការស្រាវជ្រាវបានច្បាស់លាស់អញ្ចឹងម្សិលមិញនៅពេលដែលយើងបានតាក់ទងដឹងថាអាស័យដ្ឋានរបស់គាត់ហើយយើងបានតាក់ទងជាមួយគាត់គាត់ទើបតែកាន់ធៀបយកទៅខេត្តពោធិ៍សាត់នៅឡើយទេអញ្ចឹងថ្ងៃនេះយើងបានឲ្យមន្ត្រីរបស់យើងដែលគាត់មានបេសកកម្មនៅបាត់ដំបងនេះគាត់ចូលមកដល់ខេត្តពោធិ៍សាត់ដើម្បីនឹងប្រគល់នៅថវិកាជូនរួមទាំងថវិកាកាកបាទផងកម្ពុជានិងព្រះរាជទ្រព្យរបស់សម្ដេចម៉ែផងដែរចា៎ចាត់កម្លាំងចេញជាបន្តបន្ទាប់ទៅតាមទី1ចំពោះខេត្តព្រៃវែងដែលយើងមានឯកឧត្តមអគ្គរងទី2នៅទីនោះស្រាប់គឺបន្ថែមនៅព្រះរាជទ្រព្យរបស់សម្ដេចម៉ែទៅដល់សពនីមួយនីមួយហើយលោកជំទាវហ៊ុនច័ន្ទបរាដែលកំពុងបេសកកម្មនៅពោធិ៍សាត់និងបាត់ដំបងគឺបន្ថែមទៅលើសពទាំង4ដែលនៅពោធិ៍សាត់2បាត់ដំបង2ហើយយើងក៏បានចាត់ឯកឧត្តមហ៊ុនសំអាតហើយនិងឯកឧត្តមឃៀងវឌ្ឍនៈទៅផ្ដល់បន្ថែមជូនដល់សពដែលនៅសួងត្បូងឃ្មុំ1នៅសម្បូរក្រចេះ2ហើយនៅស្ទឹងត្រែងស្រុកឡាឡើងស្រុកឡាបានសៀកនោះ2ដែរហ្នឹងគឺថាមុខព្រួយហ្នឹងគឺថាកំពុងធ្វើដំណើរទៅដោយឡែកនៅពេលដែលខ្ញុំចាប់បេសកកម្មនៅក្នុងខេត្តសៀមរាបល្ងាចនេះស្អែកនឹងខ្ញុំធ្វើដំណើរទៅដល់ខេត្តកំពតដើម្បីប្រគល់នៅថវិកាព្រះរាជទ្រព្យរបស់សម្តេចម៉ែនឹងទៅដល់សពចំនួន8គឺ6នៅក្នុងស្រុកកំពង់ត្រាចខេត្តកំពតនិង2នៅខាងដងតុងខេត្តកំពតហើយចំពោះខាងកំពង់ឆ្នាំងដែលឥឡូវនេះឡើងកើនដល់ទៅ4នាក់គឺថាលោកជំទាវហ៊ុនច័ន្ទបរាពេលត្រឡប់ចេញពីបាត់ដំបងគឺថានឹងចូលទៅប្រគល់នៅក្នុងខេត្តកំពង់ឆ្នាំងស្អែកបានន័យថាសព2ចាស់ហើយនឹងសព2ថ្មីគឺយើងនឹងហៅថាការឧបត្ថម្ភគឺបានដូចគ្នាទាំងអស់បានន័យថាសពទាំង28គឺយើងផ្ដល់ដូចគ្នាហើយមិញនេះដោយសារថាមានសពទី19មិនទាន់ស្គាល់អត្តសញ្ញាណហើយគេកំពុងតែពិនិត្យទៀងទាត់
ហើយដែលយើងព័ត៌មានចុងក្រោយនេះដឹងថាមានអ្នកមកអះអាងច្រើនអញ្ចឹងគេទៅពិនិត្យផ្ទៀងផ្ទាត់ឲ្យបានច្បាស់លាស់ហើយបើសិនជាយើងបានដឹងអាសយដ្ឋានគឺយើងនឹងបំពេញបង្គ្រប់សម្រាប់សពទី19ដើម្បីបញ្ចប់នៅបេសកកម្មរបស់យើងជួយទៅដល់អ្នកស្លាប់ចំនួន28នាក់ហើយនិងអ្នករបួសចំនួន26នាក់ចា៎បាទខ្ញុំឈ្មោះអ៊ុងនាងបាទបាទចំពោះខ្ញុំផ្ទាល់បាទខ្ញុំសប្បាយចិត្តរីករាយមែនទែនបាទបានលោកជំទាវព្រមទាំងក្រុមកាកបាទក្រហមព្រមទាំងសម្ដេចយាយនិងសម្ដេចប៊ុនរនីហ៊ុនសែនបាននាំក្រុមកាកបាទក្រហមយកអំណោយឲ្យខ្ញុំផ្ទាល់ខ្ញុំសប្បាយចិត្តមែនទែនបាទចំពោះខ្ញុំបាទសូមអរគុណដល់សម្ដេចយាយនិងព្រមទាំងសម្ដេចប៊ុនរនីហ៊ុនសែនព្រមទាំងលោកជំទាវដែលនាំក្រុមកាកបាទក្រហមចុះមកផ្ទាល់ឲ្យអំណោយក្រុមយើងខ្ញុំទាំងអស់គ្នាដែលជួនរងគ្រោះនេះខ្ញុំមានតែលើកដៃជួនពរដល់លោកជំទាវព្រមទាំងសម្ដេចយាយឲ្យមានព្រះជន្មអាយុយឺនយូរព្រមទាំងឲ្យក្រុមកាកបាទក្រហមទៅទីណាមានតែទទួលសេចក្តីសុខសេចក្តីចម្រើនសម្រេចគោលការងារគ្រប់ទីកន្លែងមកសូមជម្រាបសួរខ្ញុំឈ្មោះអឹមចម្រើនបាទខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តរីករាយជាខ្លាំងដែលបានលោកជំទាវយកអំណោយមកជូនខ្ញុំសូមជូនពរឲ្យលោកជំទាវជួបតែសេចក្តីសុខសេចក្តីចម្រើនទៅទីកន្លែងណាសូមឲ្យគាត់មានតែសេចក្តីសុខ